ធ្វើកិច្ចការសាលាពីអីនឹងកូនកូនត្រូវធ្វើកិច្ចការពីក្រុមហ៊ុន Unilever អូ Unilever ជាក្រុមហ៊ុនធំលំដាប់ថ្នាក់ពិភពលោកម៉ាក់មើលអ្នកនេះជាផលិតផលរបស់ Unilever ណាម៉ាក់ម៉ាក់ដឹង Unilever មានផលិតផលដែលយើងត្រូវប្រើរាល់ថ្ងៃនឹងណាតើកូនត្រៀមពីអីពីប្រទេសដែលមាន Unilever អង់គ្លេសបារាំងអ៊ីតាលីក្រិកកាណាដាមិចស៊ីកូអូស្ត្រាលីអាមេរិកជប៉ុនហ្វីលីពីនចិននិងកម្ពុជាជាមួយវត្តមានរបស់យើងនៅច្រើនជាង180ប្រទេសជុំវិញពិភពលោកយើងផ្ដល់ជូនផលិតផលដែលមានគុណភាពដល់មនុស្សជាង2000លាននាក់រៀងរាល់ថ្ងៃ Unilever បន្ថែមភាពរស់រវើកដល់ជីវិត